ត្វអមាល់ធ្វើឲ្យមនុស្ស3នាក់រងរបួសកូនអមាល់គឺជាចំណីប្រកបទៅដោយអោតជាតិរស់របស់មនុស្សប៉ុន្តែពេលនេះមនុស្សចំនួន3នាក់នៅក្នុងខេត្តកំពង់ឆ្នាំងត្រូវបានអមាល់វាយបកវិញបណ្ដាលឲ្យរងរបួសគ្រាដែលតែយាយីសម្បុករបស់វាហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី12ខែសីហាម្សិលមិញនៅក្នុងក្រុងកំពង់ឆ្នាំងនិងស្រុករលាផ្អៀនៃខេត្តកំពង់ឆ្នាំងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាជនរងគ្រោះទី1មានឈ្មោះធុចប៊ុនថុលធុចប៊ុនថុលភេទអាយុ36ឆ្នាំមានទីលំនៅនៅភូមិទី7សង្កាត់ខ្សាមក្រុងកំពង់ឆ្នាំងត្រូវសັດអមាតិចបណ្ដាលឲ្យសន្លប់ស្ដុកស្ដឹងគ្រាដែលទៅកាប់ឫស្សីនៅក្នុងដីចំការរបស់ខ្លួនចំណែកឯឈ្មោះមឿនរស់អាយុ28ឆ្នាំមានទីលំនៅនៅភូមិគោកស្ដៅឃុំទឹកហូតស្រុករលាផ្អៀក៏រងរបួសធ្ងន់រហូតដល់សន្លប់ដែររីឯគ្នាគ្នារបស់គេម្នាក់ទៀតឈ្មោះជ្រុញរងរបួសស្រាលគ្រាដែលពួកគេចងគប់ភ្លើងដុតសម្បុកអោម៉ាល់តែត្រូវសត្វអោម៉ាល់តិចបានមុននោះគូបញ្ជាក់ថាកាលពីឆ្នាំ2014កន្លងទៅសត្វអោម៉ាល់ក៏បានតិចបណ្ដាលឲ្យមនុស្សស្លាប់ចំនួន2នាក់នៅក្នុងស្រុកកំពង់លែងក្នុងខេត្តកំពង់ឆ្នាំងនេះផងដែរ